រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះឯងខ្ញុំចេញមួយវីដេអូទៀតហើយដែលពាក់ព័ន្ធជាមួយរបាំរបស់យើងអញ្ចឹងណាថ្ងៃឯងនេះដែរអង្គយើងមានកម្មវិធីមួយដែលបងស្ថាបនិកគាត់រៀបចំឡើងដោយការធ្វើអឹមសន្និសីទសារព័ត៌មានសម្ពោធ MV ថ្មីនិងស្នាដៃថ្មីរបស់ក្រុមអប្សរា25ដួងដែលជាបទអប្សរាយសោធរបរៈចក្រភពអង្គរអញ្ចឹងយើងមកតាមដានសកម្មភាពតាំងពីព្រឹករហូតទៅដល់ពេលយប់ទាំងអស់គ្នាសម្រាប់ MV នេះដែរយើងចង់ធ្វើឡើងដើម្បីអបអរសមរាត្រីឆ្នាំ2026អញ្ចឹងណាអ្នកទាំងអស់គ្នាហើយយើងក៏មាន project មួយដ៏ធំខ្លាំងមែនទែនសម្រាប់ក្រុមយើងដែលយើងធ្វើបទ MV នេះនៅប្រាសាទអង្គរវត្តផ្ទាល់តែម្ដងអញ្ចឹងយើងមកមើលពីសកម្មភាពទាំងអស់គ្នាជាដំបូងយើងមកដល់កន្លែងហើយយើងចាប់ផ្ដើមរៀបចំខ្លួនរៀបចំឲ្យអស់យើងចាប់ផ្ដើមហាត់សមតាំងពីព្រឹកតែម្ដងហើយដំបូងដែរយើងហាត់សមនៅពេលព្រឹកហ្នឹងគឺហាត់សមខាងក្រៅសិនទៅពេលហើយល្មមតែគេរៀបចំខាងក្នុងឲ្យអស់យើងក៏ចូលហាត់សមចូលខាងក្នុងវិញហើយយើងហាត់សមបានមួយសន្ទុះក្រោយមកបងបងតារាក៏គាត់ចាប់ផ្ដើមមកដល់ហាត់សមជាមួយនឹងពួកយើងអញ្ចឹងណាអ្នកនរគ្នាបន្ទាប់ពីយើងហាត់សមអស់រយៈពេល3 4ម៉ោងក្រោយមកយើងក៏បានចាប់ផ្ដើមញ៉ាំអាហារញ៉ាំបាយញ៉ាំទឹកអីអញ្ចឹងទៅយើងក៏អង្គុយជុំគ្នាញ៉ាំទៅហើយសម្រាប់នេះដែរគឺជាគ្រឿងដើម្បីតុបតែងខ្លួនរបស់បងបងតារាដែលគាត់ត្រៀមទៅមកសម្ដែងឲ្យពួកយើងអញ្ចឹងហើយបងបងតារាគាត់មកសម្ដែងគឺគាត់អត់មានគិតថ្លៃគិតអីទេគឺគាត់មក free តែម្ដងគឺទឹកចិត្តគាត់ធំធេងខ្លាំងមែនតើតពីយើងញ៉ាំបាយហើយអស់យើងក៏ចាប់ផ្ដើមផាត់មុខផាត់អីស្រាលស្រាលទៅដើម្បីឲ្យវាមើលទៅពាក់ជាមួយនឹងឈុតទៅវាស្អាតអញ្ចឹងណាហើយសម្រាប់កម្មវិធីនេះដែរគឺតម្រូវឲ្យពាក់ឈុតខ្មែរទាំងអស់តែម្ដងអ្នកនរគ្នាបន្ទាប់ពីខ្ញុំស្លៀកពាក់រួចអស់ហើយក៏អត់បងអង្គយូរដែរគឺដើរទៅថតរូបផ្ទាល់តែម្ដងចាហើយនេះដែរសម្រាប់ outfit របស់ខ្ញុំថ្ងៃនេះអញ្ចឹងណាអ្នកទាំងអស់គ្នាមិនដែរស្អាតអត់ ហើយនេះដែរគឺជាទស្សនភាពនៅខាងក្រៅផ្ទាល់តែម្ដងមាន LED និងមានផ្ទាំងposter ដែលរៀបចំឡើងដោយក្រុមការងារអញ្ចឹងទៅហើយបងបងតារាក៏គាត់រៀបចំខ្លួនហើយគាត់បានរៀបចំមកធ្វើបទសម្ភាសន៍ឲ្យសារព័ត៌មានអញ្ចឹងណាអ្នកនរគ្នាឆ្លៀតក្នុងវីដេអូនេះដែរចង់អរគុណទៅដល់បងថៅពេជ្រអមរិតដែលបានរៀបចំកម្មវិធីសន្និសីទសារព័ត៌មាននេះឡើងបន្ទាប់ពីហ្នឹងមកបងបងតារាក៏គាត់បានធ្វើបទសម្ភាសន៍ជាមួយនឹងបងបងសារព័ត៌មានផងដែរហើយយើងក៏ងាកមកមើលនៅខាងក្នុងវិញក៏ចាប់ផ្ដើមរាំរបាំជូនពរគឺធ្វើបងបងគាត់រាំស្អាតខ្លាំងមែនតើដែលស្ថិតនៅក្នុងក្រុមអប្សរា25ដួងនេះផ្ទាល់តែម្ដងបន្ទាប់ពីយើងរាំរបាំជូនពរនេះរួចបងបងតារានិងបងថាពេជ្រអមរិតក៏គាត់បានធ្វើបទសម្ភាសន៍ជាមួយនឹងបងបងសារព័ត៌មាននៅខាងក្នុងមួយតង់ទៀតអញ្ចឹងណាអ្នកទាំងអស់គ្នាក្រោយពីបទសម្ភាសន៍នេះចប់រួចរាល់អស់គឺមានសម្ដែងសូនៅបទ MV ផ្ទាល់តែម្ដងក៏យើងមានជារបាំរស្មីដួងច័ន្ទដែរនិងក្បាច់គុណបុក្កតោផងដែរដែលសម្ដែងដោយបងពេជ្រចន្ទណៃបើសិនជាពុកម៉ែបងប្អូនចង់មើលអីពុកម៉ែបងប្អូនអាចចូលទៅក្នុង page អប្សរា25ដួងមើលបានហើយខ្ញុំក៏បានសុំបងសិល្បករសិល្បករនីថតផងដែរតែខ្ញុំសុំបានថតតែប្រហែលអ្នកហ្នឹងទេតែតាមជាក់ស្ដែងគឺនៅមានច្រើនទៀតអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងទេចុងក្រោយចង់សូមឲ្យអ្នកទាំងអស់គ្នាជួយគាំទ្រស្នាដៃថ្មីដែលជារបាំរបស់ខ្មែរយើងនិងជួយលើកស្ទួយសិល្បៈរបាំខ្មែរយើងឲ្យបានច្រើនផងដែរអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។